សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះអេដមីនបានលើកយកទម្រង់មុខនិង brand នៃលោកដាច់ជាងគេប្រចាំហាងវ៉ាន់តាវិសាបន្តិចគឺដងវ៉ាន់តាម៉ាក់ RayBan ម៉ូដែល RayBan មួយនេះមិនត្រឹមតែមានរូបរាងទាន់សម័យទេថែមទាំងមានទម្ងន់ស្រាលហើយពាក់ប្រើប្រាស់បានគ្រប់កម្មវិធីទាំងអស់ជាពិសេសសម្រាប់អ្នកចូលចិត្តរបស់ដែលតបមើលទៅទាន់សម័យប៉ុន្តែបែបសាមញ្ញៗចំណែកដៃគូកញ្ចក់របស់គាត់ថ្ងៃនេះជាប្រភេទកញ្ចក់ម៉ាក់ Shamland ដែលមានរោងចក្រផលិតនៅប្រទេសថៃបន្ថែមជាមួយនឹងសារធាតុ Transition ចំនួនចុងក្រោយដែលផ្លាស់ប្ដូរពណ៌នៅពេលដែលកញ្ចក់ត្រូវនឹងការស្មីពន្លឺព្រះអាទិត្យនឹងផ្លាស់ប្ដូរពណ៌ឆ្លាមមកវិញយ៉ាងរហ័សនៅពេលចូលនៅក្នុងម្លប់ដល់អតិថិជនមានលេខដេគ្រីច្រើនអ្នកបច្ចេកទេសយើងក៏បានណែនាំអតិថិជនប្រើប្រាស់ជាមួយកញ្ចក់ដែលមាន Index 1.67 ដើម្បីជួយកាត់បន្ថយកម្រាស់និងផ្ដល់ភាពស្រាលដល់អ្នកប្រើប្រាស់តោះយើងទៅមើលទាំងអស់គ្នាថាតើបន្ទាប់ពីយើងកាត់ហើយតើដងនឹងកញ្ចក់មានភាពស្អាតយ៉ាងណាខ្លះសុចរិតភាពវិជ្ជាជីវៈ